ូវ៉ាក្តីជាមួយនឹង UEFA ក្លឹប Manchester City បានប្រើសុទ្ធតែអ្នកច្បាប់ល្បីឈ្មោះមួយថ្ងៃហ៊ានឲ្យដល់ទៅក្លឹប Manchester City បច្ចុប្បន្នគឺហាក់កំពុងតែវល់វល់ខ្លាំងដែលពាក់ព័ន្ធទៅនឹងបញ្ហាជាមួយនឹង UEFAក្រៅសហគមន៍បាល់ទាត់អឺរ៉ុបបានសម្រេចដកឈ្មោះរបស់ពួកគេចេញពីការប្រកួតនៅពានរង្វាន់អឺរ៉ុបរហូតដល់2រយកាលក្រោយរកឃើញថាល្មើសច្បាប់ជាមួយនឹង FIFA Fair Play យ៉ាងណាមិញ McHugh នៅឯទឹកដីអង់គ្លេសមួយនេះមិនព្រមដកថយស្រួលៗទេដោយខ្លួនបានបើកការតវ៉ាដែលក្តីតវ៉ានេះកំពុងតែអនុវត្តទៅក្រោមការសម្របសម្រួលដោយមេធាវីល្បីឈ្មោះមួយរូបដែលមានឈ្មោះថាលោក David Panic ដែលក្លឹប Manchester City បានជួលយកមកដោយក្នុងមួយថ្ងៃគឺចំណាយថ្លៃឈ្នួលរហូតដល់ 20,000 pound ឬខ្ទង់ 25,000 ដុល្លារសហរដ្ឋអាមេរិកឯណោះបើតាមប្រភពពី The Mirror បានឲ្យដឹងថាលោក Panic គឺជាអ្នកច្បាប់ដ៏ល្បីឈ្មោះមួយរូបដែលធ្លាប់ស្ថិតនៅក្នុងការសម្របសម្រួលតាក់ទងទៅនឹងបញ្ហានៃការដកឈ្មោះចក្រភពអង់គ្លេសចេញពីសហភាពអឺរ៉ុបកន្លងទៅគួររំលឹកផងដែរថាដើមចមនៃការទទួលបានពិន័យដ៏ធ្ងន់ធ្ងរខាងលើក៏ត្រូវបានគេដឹងថាគឺដោយសារតែការលេចធ្លាយនៃឯកសារនៅក្នុងអ៊ីមែលរបស់ Manchester City នៅក្រោមថ្វីដៃរបស់ hacker សញ្ជាតិពូទកាល់មួយរូបហើយសពថ្ងៃរូបគេក៏កំពុងតែស្ថិតនៅក្រោមការកាត់ទោសរបស់តុលាការផងដែរកីឡាករម៉ាសោរួមជាមួយនឹងតារាកំពូលរបស់អាសេណលមួយរូបកំពុងតែស្ថិតនៅក្នុងរ៉ាដារបស់ក្រុមអ៊ីនទើរមីឡាននារដូវក្តៅខាងមុខនេះកីឡាករអាន់តូនីម៉ាសោរបស់ក្រុមមេសាក្រហម Manchester United និងខ្សែប្រយុទ្ធឆ្នើមកីឡាករអូបាមីយ៉ាងរបស់ក្លឹបកំភ្លើងធំអាសេណលត្រូវបានគេរាយការណ៍ថាកំពុងតែស្ថិតនៅក្នុងបញ្ជីឈ្មោះនៅកំពូលរបស់ក្លឹបអ៊ីនទើរមីឡានដើម្បីយកមកជំនួសតំណែងរបស់កីឡាករ Martinez ដែលអាចចាក់ចេញនារដូវក្តៅខាងមុខនេះគួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធអាសង់ទីនកំពុងតែទទួលបានការចាប់អារម្មណ៍យ៉ាងខ្លាំងពីសំណាក់ក្រុម Manchester United និងក្រុម Barcelona ខណៈដែលរបាយការណ៍ពីសារព័ត៌មាន Total Sport ក៏បានអះអាងថាការផ្លាស់ប្ដូរនៅតម្លៃខ្លួន150លានផោនអាចនឹងកើតមានឡើងនារដូវក្តៅខាងមុខនេះខណៈដែលក្លឹបជា La Liga កំពុងតែស្វែងរកអ្នកដែលជំនួសរយៈពេលវែងមួយសម្រាប់ខ្សែប្រយុទ្ធ Luis Suarez ហើយយ៉ាងណាមិញជាមួយនឹងការព្រួយបារម្ភខ្លាំងនៅក្នុងការបាត់បង់កីឡាករ Martinez ក្លឹប Inter Milan ក៏បានចាប់ផ្ដើមរៀបចំផែនការរួចជាស្រេចដើម្បីស្វែងរកអ្នកមកជំនួសតំណែងរបស់ខ្សែប្រយុទ្ធរូបនេះមិនតែប៉ុណ្ណោះក្លឹប Inter Milan ហាក់ងាកមកចាប់អារម្មណ៍ទៅលើតារាឆ្នើមនៅក្នុងក្របខ័ណ្ឌ Premier League ម្ដងទៀតទៅហើយជាមួយនឹងខ្សែប្រយុទ្ធ Aubameyang និងកីឡាករ Marcel របស់ក្រុម Manchester United ក៏ស្ថិតនៅក្នុងបញ្ជីរបស់ពួកគេផងដែរនាពេលនេះកីឡាករ Bruno Fernandes ស្រោកបានក្របបាល់ដំបូងរបស់ខ្លួននៅក្នុងការប្រកួតជ័យជំនះនៅ Manchester United ឡើងមកកាន់លេខ5
រ៉ូណូហ្វឺណាន់ដេសសុតបញ្ចូលទីនៅក្របបាល់ដំបងរបស់ខ្លួនសម្រាប់ក្រុម Manchester United នៅក្នុងការប្រកួតជ័យជំនះ 3-0 ជាមួយនឹងក្រុម Watford ហើយក៏ជួយឲ្យពួកគេឡើងមកកាន់លេខ5នៅក្នុងតារាង Premier League ផងដែរកីឡាករដែលបានផ្ទេពី Club Sporting CP មកកាន់ទឹកដី Old Trafford កាលពីខែមករាកន្លងទៅក៏បានរកគ្រាប់បាល់បើកឆាកនៅការប្រកួតនៅនាទីទី42ដោយបាល់ពេលនឹងទីហើយខ្សែប្រយុទ្ធកីឡាករបារាំងកីឡាករ Marcel ក៏បានរកគ្រាប់បាល់ទី2បន្ទាប់ពី VAR បានបដិសេធគ្រាប់បាល់របស់កីឡាករ Troy Deschamps ដែលប៉ះដៃមុននឹងសុទ្ធបញ្ចូលទីខ្សែប្រយុទ្ធវ័យក្មេង Mason Greenwood ក៏បានរកគ្រាប់បាល់ទី3នៅ15នាទីចុងក្រោយសម្រាប់លទ្ធផលនេះក៏បានជួយឲ្យក្រុមដែលដឹកនាំដោយលោក Ole Gunnar Solskjaer ឡើងមកឈរនៅលេខ5ខណៈដែល Watford បន្តស្ថិតនៅលំដាប់ទី2បើរាប់ពីបាតតារាងវិញនោះរៀលម៉ាឌ្រីតបានចេញរបាយការណ៍ពីស្ថានភាពរបស់ Eden Hazard ខ្សែប្រយុទ្ធ Eden Hazard គឺនឹងខកខានការប្រកួត UEFA Champions League វគ្គ16ក្រុមចុងក្រោយទល់ជាមួយនឹងក្រុម Manchester City បន្ទាប់ពីរងរបួសកជើងកីឡាករវ័យ29ឆ្នាំរូបនេះត្រូវបានបដូរចេញនៅក្នុងតង់ទី2នៃការប្រកួតដែល Real Madrid បានបរាជ័យទល់ជាមួយនឹងក្រុម Levante លទ្ធផល 1-0សារប្រយុទ្ធបេសេកគ្រុបនេះគឺទៅតែបានត្រឡប់មកចូលរួមក្រុមសាជាថ្មីកាលពីសប្តាហ៍មុនបន្ទាប់ពីខកខានការបង្ហាញខ្លួននៅលើទីលានអស់រយៈពេល3ខែដោយសារតែបញ្ហារបួសដដែលនេះបើតាមរបាយការណ៍ពីក្លឹបក៏បានឲ្យដឹងថាតាមការពិនិត្យ Hazard គឺបានរងរបួសប្រេះកជើងខាងស្ដាំហើយការព្យាបាលរបួសរបស់កីឡាកររូបនេះក៏ពងតែត្រូវបានតាមដានយោងទៅតាមស្ថានភាពរបួសអតីតកីឡាករខ្សែប្រយុទ្ធ Chelsea ក៏អាចនឹងខកខានការប្រកួត El Clasico ទល់ជាមួយនឹងក្រុម Barcelona ផងដែរកីឡាករ Liverpool ម្នាក់បានថាសោកស្ដាយដែលបានបោចសក់នឹងរុញក្បាល Lionel Messi ការប្រកួត UEFA Champions League នៅឯទឹកដី Anfieldសាការពី Andy Robertson របស់ Liverpool បានសារភាពថារូបគេសោកស្ដាយសម្រាប់ការប៉ះទង្គិចគ្នាជាមួយនឹង Lionel Messi នៅដើមតង់នៃការប្រកួត UEFA Champions League នៅវគ្គពាក់កណ្ដាលប្រាច់ព្រាត់នៃជើងទី2នៅឯទឹកដី Anfield កាលពីរដូវកាលមុនបន្ទាប់ពីត្រូវក្រុម Barcelona យកឈ្នះ 3-0 នៅក្នុងជើងទី1នេះឯទឹកដី Camp Nouក្រុមហង្គក្រហមលីវើពូលក៏បានប្រឹងប្រែងយកជ័យជំនះដើម្បីអាចវាយបកទទួលបានឱកាសឡើងទៅកាន់វគ្គផ្ដាច់ព្រាត់នៅក្នុងផ្ទះរបស់ខ្លួនឯងក្រុមដែលដឹកនាំដោយលោកគ្រូបង្វឹកជូហ្គែនក្លុបគឺទទួលបានជ័យជំនះ 4-0 ហើយវាគឺជាការប្រកួតមួយដែលមិនអាចបំភ្លេចបានសម្រាប់ពានរង្វាន់អឺរ៉ុបហើយការប្រជែងគ្នារវាងកីឡាកររ៉ូប៊ឺសិននិងម្ចាស់ពានរង្វាន់ Ballon d'Or 6សម័យLionel Messi គឺជាពេលវេលាដ៏សំខាន់មួយនៅក្នុងការប្រកួតនោះដែរដែលខ្សែការពារសញ្ជាតិ Scotland រូបនេះជាមួយនឹងមិត្តរួមក្រុមកីឡាករ Fabinho ក៏បានប្រជែងយកគ្រាប់បាល់ជាមួយនឹងខ្សែប្រយុទ្ធ Argentina
ដែលនៅក្បែរប្រអប់គ្រោះថ្នាក់របស់ក្រុមហងក្រហមហើយអញ្ញាកដាក៏មានការពិន័យបន្ទាប់ពីរ៉ូប៊ឺសិនក៏បានបោចសក់និងរុញក្បាលប្រធានក្រុមបាសេឡូណាខ្សែការពារវ័យ25ឆ្នាំរូបនេះបានថ្លែងប្រាប់ដេលីមេលថានៅពេលដែលខ្ញុំមើលត្រឡប់ទៅក្រោយវិញខ្ញុំមិនមានការសោកស្ដាយអ្វីនោះទេព្រោះខ្ញុំមានអារម្មណ៍ថាជាបទពិសោធន៍ដែលអ្នកទទួលបានដែលធ្វើឲ្យអ្នកដឹងថាជាណាប៉ុន្តែខ្ញុំមើលត្រឡប់នៅពេលដែលខ្ញុំប៉ះទង្គិចជាមួយនឹងលីណាមេស៊ីជារឿងដែលគួរឲ្យសោកស្ដាយមួយខ្ញុំមិនចូលចិត្តឃើញបែបនេះនោះទេនៅពេលដែលខ្ញុំមើលវាសារឡើងវិញខ្ញុំខកចិត្តនឹងខ្លួនឯងណាយើងទាំងអស់គ្នាបានធ្វើអ្វីដែលស្ថិតនៅលើផ្លូវរបស់យើងដើម្បីឈានទៅកាន់វគ្គប្រជ្រាត់ហើយយើងបានបង្កើតបរិយាកាសបែបនេះនៅជុំវិញកលាឋានខ្ញុំនិងហ្វាមីញ៉ូបានតាមគេហើយក៏បានតាក់ជើងគ្នាដួលទៅនឹងទីលានធ្វើបែបនេះនៅលើទីលានកលាករដែលយើងត្រូវតតាំងខ្ញុំពិតជាសោកស្ដាយណាស់ខ្ញុំមិនមែនជាមនុស្សបែបនឹងឡើយវាមិនមែនជាចរិតរបស់ខ្ញុំទេប៉ុន្តែនារត្រីនោះរឿងជាច្រើនក៏បានកើតឡើងដែលអ្នកមិនចង់ចងចាំមិនបងអង្គយូអាសាបានទិញបានកីឡាករប្រេស៊ីលម្នាក់មកជំនួសកីឡាករស៊ីយ៉េកដែលផ្លាស់ទៅឆែលស៊ីក្លឹបហូឡង់អាសាបានប្រកាសថាពួកគេបានចុះហត្ថលេខាជាមួយនឹងកីឡាករអាន់តូនីម៉ាត់ធូសាន់តូពីក្លឹបប្រេស៊ីលសាវផាឡូដើម្បីមកជំនួសតំណែងរបស់ខ្សែបម្រើហាគីមស៊ីយ៉េកដែលផ្លាស់ទៅឆែលស៊ីនារដូវកាលក្រោយកីឡាករក្រុមជម្រើសជាតិប្រេស៊ីលក្រោមអាយុ23ឆ្នាំក៏បានចុះកុងត្រារយៈពេល5ឆ្នាំជាមួយនឹងអាសារយៈពេល5ឆ្នាំដែលមានន័យថារូបគេបានចំណាយពេលរួមរស់នៅក្នុងទីក្រុងអាំស្ទែដាមរហូតដល់ចុងខែមិថុនាឆ្នាំ2025ហើយអាសានឹងត្រូវចំណាយ 15.75 លានអឺរ៉ូសម្រាប់ក្លឹបសាវផាឡូហើយការចំណាយអាចកើនឡើងទៅដល់ 21.75 លានអឺរ៉ូអាស្រ័យទៅលើលក្ខខណ្ឌគ្នានៃការចរចាដែលបានកំណត់រវាងភាគីក្លឹបទាំងសងខាងបើតាមរបាយការណ៍ក៏បានឲ្យដឹងថាក្លឹបអាសាបានជោគឈ្នះទៅលើក្រុមបូរូសេដូម៉ែននិងក្លឹបមួយចំនួនទៀតនៅក្នុងការនាំយកកីឡាករវ័យ19ឆ្នាំរបស់ប្រេស៊ីលមកចូលរួមជាមួយនឹងពួកគេបាទសម្រាប់ព័ត៌មានទាំងអស់នេះតើប្រិយមិត្តយល់ឃើញយ៉ាងណាដែរនឹងអាចផ្ដល់មតិជា comment នៅខាងក្រោមបានក៏សូមជួយចុច like subscribe និងដាក់សញ្ញារូបកណ្ដឹងដើម្បីទទួលបានព័ត៌មានកីឡាថ្មីៗជាប្រចាំថ្ងៃពី Channel Server ទាំងអស់គ្នាបាទសូមអរគុណសូមគោរពលាជួបគ្នានៅវីដេអូក្រោយ